រាបសួរ สวัสดีครับ Good morning 早安 from United States បាទពីសហរដ្ឋអាមេរិកអឺថ្ងៃនេះនឹងយករឿងសមិទ្ធផលរបស់ប្រធានាធិបតីទី27 William Howard Taft ប៉ុន្តែមុនចូលរឿងហ្នឹងក៏ដោយសពដងពីនេះពីនោះបន្តិចសិនណាបាទចឹងព័ត៌មានក្តៅកគុកបាទថ្ងៃនេះដេកមិនលក់យប់មិញបាទជិតដេកប្រហែលចិត្ត2ដណ្ដប់ហើយដល់ម៉ោង4ហ្នឹងដឹងខ្លួនដេកឡើងលក់តែម្ដងបាទអានេះគេហៅចូលវ័យយើងចូលវ័យ50ឡើងណាបាទនឹងអ្នកមានអាការៈដូចខ្ញុំឬអត់មិនដឹងដែរណាបាទអឺរឹងសងំ1ម៉ោងកន្លះទៀតនៅតែមិនលក់អញ្ចឹងងើបដល់ទៅណាហេវបាទងើបផ្លេតទៅ Starbucks តិចទៅបាទកាហ្វេមួយកែវបេកូមួយហ្នឹងអស់7រៀលជាងបាទ Starbucks វាហាងកាហ្វេយើងអញ្ចឹងណាបាទហាងបុរាណយើងហ្នឹងថ្ងៃចុងសប្តាហ៍បើកម៉ោង5ថ្ងៃធម្មតា weekday គេបើកម៉ោង4កន្លះហើយសួរផ្ទះមានកាហ្វេមានបាទហ្នឹងគាត់ទៅអស់អស់អាគ្រូសងអស់អីអស់ទៅក៏ទៅមកប្រាំទៅមកវិញមកណាបាទញ៉ាំហើយបានមកឡាញ់បាទពីនេះពីនោះគឺឃើញមានរឿងចំនួនព្រំដែនយើងប្រកម្មរគោះរហូតដល់រាល់ថ្ងៃហ្នឹងបាទអានេះគឺផលវិបត្តិនៃសង្គ្រាមបងប្អូនឯងទេបាទតាំងពីចំនួនយើងប្រទ្រូប្រត្រាស់គ្នាឯងណាបាទចលនាតស៊ូនៅទល់ដែនជាមួយនឹងសាធារណរដ្ឋប្រជាមានិតកម្ពុជាបាទគឺសម័យចាប់ពី1979រហូតដល់មានការបោះឆ្នោតនោះបាទអានឹងគឺយើងសង្គ្រាមបងប្អូនឯងហ្នឹងបាទវាយជាមួយចលនាតស៊ូហ្នឹងបាទចលនាតស៊ូក៏នៅតាមដីរបស់យើងនឹងឯងដែលជាប់ទល់ដែនថៃហ្នឹងបាទអញ្ចឹងនៅពេលចប់សង្គ្រាមយើងចរចានេះចូលមកអស់មានណានៅមើលដីនោះគេអត់ទេអញ្ចឹងគេរំកិលចូលមកនឹងជារឿងនៅលើពិភពលោកគឺវាអញ្ចឹងណាបាទគឺវាអញ្ចឹងនឹងដោយសារយើងឆ្លោះគ្នាឯងចឹងដំណោះស្រាយមានតែមិនមានតែការចរចានឹងឯងប្រើទ្រង់ទ្រាយធំយើងមានតែការខាតបាត់បង់ទាំងសងខាងតែប៉ុណ្្នឹងឯងយកឈ្នះយកចាញ់អត់ឈ្នះអត់ចាញ់ទេណាបាទតែយើងវាយមួយខាងលិចខាងកើតមានព្រាបការនេះរឿងមកវិញណាបាទតែបើយើងទៅពឹងខាងកើតមកជួយវាយយើងត្រូវបាត់បង់ស្អីតទៅទៀតដែរណាបាទដូច្នេះមានតែការចរចានឹងឯងណាប៉ះគ្នាតិចតួចជារឿងធម្មតាពីព្រោះនៅតាមទល់ដែនហ្នឹងបាទអាណាយើងមានកំភ្លើងដែរឲ្យគេបាញ់យើងសួរៗមិនអាហ្នឹងវាត្រូវតែប៉ះគ្នាមកប្រើពីបាទប៉ុន្តែត្រង់ទីធំរដ្ឋាភិបាលព្យាយាមចរចាណាបាទអត់បានទេហ្នឹងយើងហ្នឹងគឺទឹកដីទាំងកើតទាំងលិចគឺវាបាត់នៅសម័យដែលយើងពឹងគេហ្នឹងឯងយើងពឹងកន្លែងគេចូលកោហ្នឹងតាមពិតទល់ដែនហ្នឹងតបចលនាតស៊ូគឺដីរបស់ខ្មែរទាំងអស់នេះនៅតាមហ្នឹងឯងបាទប្រាសាទតំបន់ធំបាទជំរំ7បាទ រឹតទៅសែនឆောင်းបុកទៅឧបុលណាចឹងជៀសវាងបញ្ហាធំទៅដល់ចរចាហ្នឹងបាទនេះតែប៉ុណ្្នឹងព្រោះកាលណាយើងទ្រង់ទ្រីធំវាខាត់បាត់បង់សងខាងហើយអត់មាននរណាឈ្នះនរណាចាញ់ចុងក្រោយគឺបកទៅចរចាដដែលជុំបើពុំចរចាកុំឲ្យវាបាត់បង់ជីវិតមនុស្សច្រើនបាទបាទនេះគឺផលបាត់នៃសង្គ្រាមណាបាទយើងខាងកើតក៏យើងបាត់ច្រើនយើងពឹងវៀតណាមបាត់ច្រើនបាទដូចនេះចរចានេះបានចរចាដើម្បីជៀសវាងបញ្ហាធំបាទនេះគឺរឿងសង្គ្រាមតដៃណាបាទអញ្ចឹងយើងមិនមានតែលើកកម្លាំងចិត្តតបខ្មែរយើងនៅតដៃនឹងណាហើយតទៅមុខទៀតគឺមានតែពង្រឹងកម្លាំងសព្វាវុធយើងតែប៉ុណ្្នឹងហើយទំនើបដូចអ៊ីស្រាអែលអញ្ចឹងពេលណាដែលកម្លាំងពីវុធយើងទំនើបពីអ៊ីស្រាអែលមិនតតែខ្លួនឯងបើតែទិញពីចិនមកបានទំនើបណាបាទសម័យនោះពេលដែលយើងប៉ះគ្នាមកប្រើបញ្ចេញកម្លាំងទៅកាលណាតែយើងមានព្រៀបដកថយឯងហ្នឹងអានឹងវាតែប៉ុណ្្នឹងណាឥឡូវកម្លាំងយើងវាមិនទាន់ខ្លាំងក្លាណាបាទអញ្ចឹងនៅតែលឹបលោលឹបលោលឹបលោណាបាទចង់ដឹងកម្លាំងរៀងខ្លួនណាបាទខាងថៃនោះមានតបដែលខ្លាំងនោះគឺភាសាថៃគេហៅតាហានប្រានចឹងខ្ញុំឃើញ TikTok ធ្វើណាបាទចឹងមិនអ្នកណាសិក្សាប្រវត្តិទាហានជុតខ្មៅបាទលើចាស់ចោលហើយពួកខ្លាំងខ្លាំងបាទក៏ដូចជាទាហានខ្មែរក្រមយើងសម័យមុនដែលខ្លាំងខ្លាំងនេះក៏ចាស់ចាស់ដែរទាំងសិទ្ធិជំនាន់ក្រោយដូចនេះបាទទាហានអាវខ្មៅជំនាន់មុនអានឹងខ្លាំងមកគេមែនណាអ្នកណាទៅសិក្សាមើលប្រវត្តិហ្នឹងបាទសិក្សាមើលប្រវត្តិពីច្រើនទាហានអាវខ្មៅទាំងអស់ហ្នឹងសុទ្ធតែមានគ្រូកាត់បាទច្បាំងព្រោះច្បាំងអត់គេហៅដូចដូច commando អញ្ចឹងណាបាទដូច commando អញ្ចឹងបាទនិយាយមិនតែសើអីកម្លាំងខាងថៃណាបាទនិយាយតាមតែខ្ញុំបានទៅសិក្សាមើលហើយទាហានអស់នេះសម័យមុនចាស់ចាស់ហើយបាទគឺវាយនៅភូមិវាយទាហានខុនសាអីគឺបញ្ជូនពួកនេះទៅទាំងអស់ទាហានខ្មែរទាំងអស់វាយជាមួយនឹងឧទាមនៅខាងត្បូងគឺទាហានឈុតខ្មែរទាំងអស់ទាហានឈុតធម្មតាទៅអីមិនបានគេបញ្ជូនទាហានឈុតខ្មែរទៅទាំងអស់ហ្នឹងបាទព្រោះសម័យហ្នឹងណាហើយយើងក៏មានទាហានយើងខ្លាំងដែរបាទជាពិសេសគឺអតីតទាហានខ្មែរក្រហមដែលស្ទាត់ជំនាញនៅទឹកដីទល់ដែនហ្នឹងទាហានខ្មែរក៏អត់ហ៊ានដែរមកដឹងខ្ញុំមើលខ្ញុំមើលខ្ញុំមើលឯកសារមកបាទទាហានខ្មែរក៏អត់ហ៊ានជាមួយទាហានខ្មែរក្រហមសម័យមុនណាប៉ុន្តែសម័យឥឡូវគឺថ្មីដូចគ្នាទាំងអស់ហ្នឹងបាទនិយាយចឹងគឺមិនមែនតោអាប់លើកសរសើរកាលណាទេដែលខ្ញុំបានសិក្សាមើលមកហ្នឹងបាទតែคลิปខ្ញុំមួយខ្ញុំបានធ្វើហើយខ្ញុំមើលការសម្ភាសទាហានចាស់ចាស់នៅថៃហ្នឹងដែលជាតេតទាហានជុតខ្មៅហ្នឹងបាទច្បាំងជំនាន់មុនណាបាទជំនាន់មុនខ្លាំងមកគេច្បាំងជាមួយវៀតណាមបានមិនធម្មតាណាបាទវាយជាមួយទាហានវៀតណាមណាយើងបែកជាងអីអីហ្នឹងសិទ្ធិវៀតណាមទៅទល់ដែនយើងខ្មែរយើងនៅបែកអាពីក្រោយទេវាយជួមុខទាហានវៀតណាមទាំងអស់បាទអញ្ចឹងដំណោះស្រាយគឺការចរចានឹងឯងបាទវាយទ្រង់ទ្រាយធំវាអត់មាននរណាឈ្នះចាញ់ទេបាទចុងបញ្ចប់ចរចាកណ្ដាលបាទចឹងយើងឃើញប្រមុខរដ្ឋាភិបាលយើងព្យាយាមជៀសវាងការប៉ះទង្គិចប្រើភាពអត់ធ្មត់ បាទនេះគឺជាចំណុចល្អហ្នឹងបាទតើតែយើងនឹងខ្លាំងដូចអ៊ីស្រាអែលហ្មងបាទសព្វវុធទំនើបបាទអានឹងបានយើងមានទឹកមាត់នៅក្នុងការទាស្អីមួយក៏ដោយណាបាទអាចលើកផែនទីមកនេះគឺជារបស់យើងគឺរបស់យើងហ្នឹងបាទដល់បច្ចុប្បន្ននេះដោយសារតែយើងនៅមិនទាន់ណាចូលទៅជាคล้ายទៅជាប្រទេសដែលមានសព្វវុធទំនើបណាបាទដោយអ៊ីស្រាអែលដូច្នេះហើយនៅតែមានការឆក់ឱកាសពីប្រទេសជិតខាងជារឿងធម្មតាណាបាទបាទនេះគឺរឿងព័ត៌មានដែលទល់ដែរអ្នកជឿមានតែការអត់ធ្មត់ថ្ងៃដែលប្រពន្ធរដ្ឋាភិបាលយើងបានធ្វើនេះត្រឹមត្រូវមានតែការអត់ធ្មត់ហ្នឹងបាទកុំឲ្យវាខូចខាតធំប្រើពេលសន្សំកម្លាំងសន្សំសព្វវុធទំនើបណាចំណាយលុយបន្ថែមទិញសព្វវុធទំនើបមកហ្នឹងបាទជាជាងយើងយកទៅបាញ់នឹងអស់រាប់លានដុល្លារទេដាក់ក្របយើងបាញ់ទុកលុយទៅទិញអាទំនើបយកមកហ្នឹងបាទថ្ងៃក្រោយទៅគឺនិយាយស្អីក៏ចិត្តខាងស្ដាប់ដែរបាទឥឡូវយើងត្រូវនៅសេដ្ឋកិច្ចភាពអត់ធ្មត់ហ្នឹងបាទជារឿងធម្មតានេះគឺរឿងនៅទល់ដែរអេសួរលោកគ្រូអត់មានស្មាជាតិនិយាយបំផុសផលឲ្យច្បាស់គឺវាមានតែការហិនហោចស្នេហាជាតិគឺស្នេហាជាតិហ្នឹងបាទដល់អាស្នេហាជាតិអត់ឡើងមកនិយាយទេបាទស្នេហាជាតិបាទអូខេនេះគឺរឿងព័ត៌មានក្តៅក្តៅយើងហ្នឹងបាទហើយរឿងព័ត៌មានទឹកជំនន់រឿងខែ7ខែ8នេះណាបាទយើងត្រូវត្រៀមខ្លួនត្រៀមអីបាទអាហ្នឹងគឺប្រាវចារ្យញាណគ្រូទាយឆុតនៅស្រុកថៃបន្ទាយណាបាទ7 8នេះគឺនឹងមានរំជួយផែនដីនឹងមានស៊ូណាមីបាទអញ្ចឹងបែនក្លាប់នៅសហរដ្ឋអាមេរិកជិះបានកុំទៅខាង South East Asia បានក៏កុំទៅបាទខ្លាចវាជួបព្រោះរដូវនេះជារដូវខ្យល់ព្យុះដោយធម្មជាតិផងណាបាទខែ8នឹងខ្យល់ព្យុះតែសំនឹងការទីនឹងវាចូលក្នុងខែនឹងទៀតខែ7ខែ8ហ្នឹងអាចមានរលកយៈប៉ះជប៉ុនប៉ះវៀតណាមប៉ះឥណ្ឌូប៉ះម៉ាឡេប៉ះភូមិភាគត្បូងថៃហ្នឹងបាទនឹងគាត់មើលឃើញណាបាទអញ្ចឹងប្រយ័ត្នប្រយែងបាទនៅលើដូចជាមានព្យុះនៅវៀតណាមហ្នឹងណាបាទវាចូលខែភ្លៀងធម្មតានេះព្យុះរាល់ឆ្នាំតែទីទៅវាឆត់វាឆត់ទៅព្រោះខែ6វាភ្លៀងរាល់ឆ្នាំហ្នឹងបាទបាទរឿងពីភ្នំដូចជាมันមានអីទៀតទេណាបាទឃើញយកមិញមើល YouTube ទៅឃើញដែលមានប្អូនដែលអាយុតាណាខ្ញុំដែរបើគាត់នៅរដ្ឋ Florida ឃើញប្អូនពីរនោះគាត់ធ្វើ YouTube ណាមកក៏ជា pharmacist គាត់បានលើកឡើងណាមកគាត់សុំតោដែរគាត់ថាកន្លងមកគាត់មើលឃើញនេះគឺខ្មែរនៅអាមេរិកណាបាទយើងអត់ជួយគ្នាទេតែយួនហើយនឹងចិនគឺជួយគ្នាបាទទាំងរៀនទាំងលុយកាក់យើងចូលចិត្តចំណែនគ្នាហ្នឹងបាទអ្នកចេះអ្នកដឹងគេនិយាយណាគឺអត់និយាយលេងសើចទេបាទអញ្ចឹងបទពិសោធន៍ដែលខ្ញុំនៅស្រុកខ្មែរក៏ដូចគ្នាដែរណាគឺខ្ញុំមើលឃើញគឺយើងសម្ភារៈនិយមយើងអត់ជួយគ្នាទេណាបាទគឺគេប្រើពាក្យក្បាលណាសក់នៅហ្នឹងនេះហើយដែលធ្វើឲ្យសង្គមបែកបាក់ហ្នឹងបាទនៅអាមេរិកនេះគឺខាង pharmacy នេះភាគច្រើនវៀតណាមយក pharmacy គ្រប់គ្នាហ្នឹងបាទខាង pharmacy ហ្នឹងបាទវាមាន pharmacy tech pharmacy គាត់នោះ8ឆ្នាំហ្នឹងបាទអញ្ចឹងមិនន័យថាគាត់ doctor គាត់អាចផ្សំមិនមែនផ្សំថ្នាំយើងទៅឲ្យគេផ្សំដាក់ប្រមាណមុខមិនទេណាម្សៅផ្សំថ្នាំបើនិយាយទៅគឺផលិតថ្នាំពេទ្យហ្នឹងបាទគាត់មាន license ខាងចឹងគាត់រៀន8ឆ្នាំមានន័យថាគាត់ doctor បើរៀន pharmacy នៅអាមេរិកក៏5ឆ្នាំយ៉ា pharmacy tech ចឹងគាត់8ឆ្នាំចឹងគាត់មាន pharmacy ខ្លួនឯងគាត់មាន3កន្លែងចឹងមកពីឆ្នាំ1981ហ្នឹងចឹងគឺជាអ្នកដែលរៀនឆ្លាតហើយហ្នឹងបាទបានអាចជោគជ័យបាទមានលូតលូតខ្លះក្នុងចំណោម10ខ្មែរយើងមាន1 2ដើម្បីលូតអ្នកដែលអន្តោប្រវេសន៍មកណាខ្ញុំមិននិយាយគ្មាន90នេះកូនអន្តោប្រវេសន៍កូនរបស់អន្តោប្រវេសន៍នៅស្រុកនេះវាជាកូនអាមេរិកហើយចឹងមានឱកាសគ្រប់គ្រាន់ក្នុងការរៀនតែអ្នកដែលមកនេះអាចរៀនដល់ប៉ុណ្ណឹងគឺឆ្លាតហើយឧស្សាហ៍អត់ធ្មត់ណាបាទអត់ធ្មត់បានគាត់អាចមានសមិទ្ធផលនៅថ្ងៃហ្នឹងហើយចុះចំណែកខ្ញុំមិនដែរខ្ញុំមកនេះវាយឺតពេលហើយហ្នឹងបាទវាយឺតពេល20ផ្លាយជាងឆ្នាំដែរអាយុលោកមកនេះដូចជាខ្ទង់20ជាងខ្ញុំ27មកបាទចឹងទៅរៀនសាលាអាមេរិកគ្រាន់តែទៅរៀនយកភាសាអង់គ្លេសយកអីទៅហ្នឹងបាទมันបានចូលឲ្យជ្រៅទេណាដោយសារតែយើងជាប់បញ្ហាជីវិតរបស់យើងហ្នឹងបាទត្រូវរកស៊ីចិញ្ចឹមជីវិតអញ្ចឹងទីបំផុតគឺការងារប្រើកម្លាំងបាទកំពុងតែដាក់ងារដែលប្រើត្មេះរបស់យើងហ្នឹងបាទចឹងពីខែ3រហូតមកដល់ខែនេះវាចូលដល់ទៅពាក់កណ្ដាលខែ3ហ្នឹង4 5ណា2ខែជាងហ្នឹងបាទ2ខែជាងនេះគឺ apply ការងាររហូតបាទភាគច្រើនបដិសេធអង្គុយលុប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 ណាអត់ធ្មត់ហ្នឹងអត់ធ្មត់ការងារខ្លះគេទុកពេល6ខែឬ2ឆ្នាំទីពិសេសការងាររដ្ឋចឹងដើម្បីបានការងារនេះតើធ្វើការងារមានបទពិសោធន៍ហើយត្រូវព្យាយាមយក license វាមានរយៈពេលខ្លី6ខែឬ1ឆ្នាំបើយើងទៅរៀនសាលាហ្មងវាប្រើពេលយូរណាបើប្រើពេលយូរយើងត្រូវប្រកបរបរចិញ្ចឹមជីវិតគឺពីរហ្នឹងវាពិបាកបាទអញ្ចឹងវាពិបាកហ្នឹងបាទបើយើងនៅខ្លួនមួយវាអត់អីទេហ្នឹងបាទយើងមានគ្រួសារមានអីហើយវាពិបាកបាទឡើងតែបុកទៅរៀនអត់បាយញ៉ាំអញ្ចឹងបាទហើយជំរឿមានតែរៀនអនឡាញទេខ្ញុំបើចង់រៀនតព្រោះគ្មានពេលទៅអង្គុយថ្នាក់ទៀតទេបាទព្រោះត្រូវធ្វើការអូខេបាទអញ្ចឹងពេលនេះពេលនោះវាប៉ុណ្ណឹងណាហើយសរុបមកនៅក្នុងថ្ងៃនេះគឺចូលសមិទ្ធផលរបស់លោកប្រធានាធិបតីទី27 William Howard Taft បាទជាងការនេះគាត់ធ្វើអីខ្លះណាយើងមកមើលទាំងអស់គ្នាណាបាទមើលពីជីវិតគាត់បន្តិចអឺ Vice President មកគាត់គឺ James Sherman បាទគាត់បក Republican Republican ឈ្នះណាបាទ321ទល់នឹង162សំឡេងបាទចឹងសូមរំលឹកវិញការបោះឆ្នោតនៅអាមេរិកមិនមែនយក popular vote ទេ popular vote មានន័យថាប្រជាប្រិយភាពមិនមែនទេណាបាទបោះយកសំឡេងរដ្ឋមួយមួយតែប្រជាជនបោះគ្រប់គ្រងតំណាងរាស្ត្រឲ្យបកមួយមួយបាទអ្នកតែមួយស្លឹកគឺមាន20ក្អីយកទាំងអស់មិនមែនឈ្នះទៅមកតែបាន15ក្អីនេះបាន10ក្អីចែកនេះអត់ទេណាបាទអ្នកតែមួយស្លឹកគឺយកទាំងអស់មកអញ្ចឹងបូកតំណាងរាស្ត្ររដ្ឋមួយមួយអ្នកណាបោះឲ្យតំណាងរាស្ត្រ Republican ច្រើន អានឹង Republican ឈ្នះហើយ popular vote popular vote គឺប្រជាប្រិយភាពអានឹងបោះដាច់នៅឡើងអញ្ចឹងពេលដែលបោះច្រើនគឺគូសឲ្យពី popular vote ផងហើយនឹងជ្រើសតំណាងរាស្ត្រឲ្យផងបាទអញ្ចឹងរាប់តំណាងរាស្ត្រដើម្បីឈ្នះចាញ់ហ្នឹងបាទហ្នឹងគឺបែបអាមេរិកហុកគីលើពិភពលោកដែរបាទនៅដើមជីវិតរបស់គាត់បាទគាត់គឺជា Secretary of War and Attorney General បាទអញ្ចឹងអ្នកដែលឡើងប្រធានាធិបតីនៅសហរដ្ឋអាមេរិកគឺច្រើនត្រូវរៀនច្បាប់បាទ under President Ulysses Grant បាទអញ្ចឹងគាត់ជាអឺ Secretary of War យើងយើងហៅថារដ្ឋមន្ត្រីក្រសួងការពារជាតិណាបាទនៅក្នុងអាណត្តិរបស់លោកប្រធានាធិបតី Ulysses Grant ណានេះគឺគាត់ជួយការមកយូរដែរហើយណាបាទលទ្ធផលក៏បានអីខ្លះបាទ strengthen antitrust law អានេះគឺប្រឆាំងនឹងភាពផ្ដាច់មុខផ្ដាច់ផ្ដាច់មុខគឺថាមិនឲ្យមានកាលណាមានគឺរបស់ឲ្យថ្លៃដូចខ្ញុំនិយាយច្រំដែរអញ្ចឹងបាទប្រទេសខ្មែរយើងត្រូវមានភ្លើងប្រើគ្រប់ច្រកល្ហកគ្រាន់តែប្រទេសសូឡាមួយគឺមានភ្លើងប្រើប៉ុន្តែដោយសារមានការផ្ដាច់មុខធ្វើឲ្យផ្ទាំងសូឡាវាថ្លៃបាទអញ្ចឹងមានអ្នកដែលមានលុយបាទហើយប្រើ EDC បាទថ្លៃណាថ្លៃតែយើងប្រាក់តិចតែលើថ្លៃពេកជីវិតតារនៅថ្លៃវាអត់សមាមាត្រទៅនឹងចំណូលដែលរកបានទេបាទ Establish Department of Labor បាទអញ្ចឹងគាត់បង្កើតក្រសួងការងារក្រសួងការងារនេះរៀបចំឡើងគឺដើម្បីជួយការពារនិយោជកបាទឬមួយយើងហៅថាបុគ្គលិកការងារដែលសារ៉ារីមានឈ្មោះថា union ក្រុមហ៊ុនខ្លះគឺមាន union សមាជិកត្រូវបង់លុយ union ហ្នឹងគឺថាមានការអីគឺมันអាចបណ្ដេញចេញបានប្រេដែរមានច្បាប់ការពារមានសមាគមហ្នឹងគឺការពារហ្នឹងបាទទេប្រកាសបានសងហ្នឹងបាទវាអាចប្តឹងបិទក្រុមហ៊ុនណាបាទ Pass the 16 Amendment Income Tax បាទចេញច្បាប់តាក់ទងទៅនឹងចំណូលការបង់ពន្ធទៅលើប្រាក់ចំណូលបាទការបង់ពន្ធ income tax គឺការបង់ពន្ធទៅលើប្រាក់ចំណូលប្រាក់ចំណូលមានន័យថាបង្កើតក្រុមហ៊ុនពេលបិទបញ្ជីត្រូវបង់ពន្ធជូនរដ្ឋណាមួយគេហៅ payroll tax payroll tax គឺបង់ពន្ធទៅលើប្រាក់ខែនឹងហៅ payroll tax ណាបាទ tariff បង់ពន្ធនាំចូលចឹងពន្ធវាខុសៗគ្នាណាបាទអានេះគឺ income tax គេបាទបាទនិយាយអំពីរឿងការបង់ពន្ធណាបាទទៅលើប្រាក់ចំណូលបាទទី3ទី4 expanded the civil service system បាទពង្រីកសេវាកម្មរដ្ឋសេវាកម្មរដ្ឋហ្នឹងបាទសេវាកម្មរដ្ឋវាមានច្រើនហ្នឹងបាទសាលារៀនភាច្រើនរបស់រដ្ឋការផ្ដល់អាហារូបត្ថម្ភជូនប្រជាជនរបស់រដ្ឋការផ្ដល់ផលប្រយោជន៍ជូនជនដែលពិការភាពពិការភាពមិនមានន័យថាកាត់ដៃកាត់ជើងអត់តែជើងគឺអត់ដៃអត់ជើងនោះក៏ចូលឬមួយអ្នកដែលមិនមានសមត្ថភាពធ្វើការហ្នឹងគេហៅ disability នៅសហរដ្ឋអាមេរិកណាតែមើលការខុសត្រូវរឿងទាំងអស់ហ្នឹងណាបាទចឹងគាត់មើលប្រព័ន្ធរដ្ឋាភិបាលហ្នឹងអ្នកដែលចូលធ្វើការមិនមែនចូលតាមលក្ខណៈនយោបាយទេគឺអ្នកដែលមានសមត្ថភាពរើសមនុស្សចូលធ្វើការហ្នឹងបាទពេលនេះសម័យមុនមានបញ្ហាអញ្ចឹងគេបាទ establish postal saving system បាទបង្កើតធនាគារ post office នៅខ្មែរក៏ឃើញដែរបាទដើម្បីឲ្យមានការដាក់លុយរបស់ប្រជាជនហ្នឹងបាទនៅ post office ចំនួនតិចតួចតិចតួចហ្នឹងបាទ promote US influence abroad dollar diplomacy បាទនេះគឺ អឺពង្រីកឥទ្ធិពលនៃដុល្លារនៅឆាកអន្តរជាតិអញ្ចឹងបានរាល់ថ្ងៃប្រទេសណាក៏មានដុល្លារដែរបាទ OK បាទអញ្ចឹងប្រើប្រាស់រកស៊ីគឺចំនួនជួញដូរជាដុល្លារនៅលើពិភពលោកហ្នឹងបាទបច្ចុប្បន្នគ្រប់គ្នាត្រូវមានដុល្លារគ្រប់ប្រទេសហ្នឹងបាទអផ្លេចនិយាយឥឡូវនេះនៅខាងខ្ញុំនេះចូល summer ចូលដែលក្តៅបាទបើកប្អូតទាំងអស់ប៉ុន្តែសីតុណ្ហភាព16 16 Celsius ប៉ុន្តែក្តៅមែននៅយើងយើងល្ងាហើយប៉ុន្តែនេះក្តៅមែនដោយសារតែវាធ្លាប់ត្រជាក់ជាងហ្នឹងខ្ញុំបើកប្អូតមកយកចូលត្រូវហ្នឹងបាទថ្ងៃនេះដេកអត់លក់ដេកពីមិញចិត្តម៉ោង12ម៉ោង4ភ្ញាក់បាទជំងឺមនុស្សចាស់ឬមួយយ៉ាងម៉េចគឺមិនដឹងមានថ្ងៃខ្លះដេកស្រួលទៅងើបមកស្រួលខ្លួនប៉ុន្តែតិចមួយទឹកមាន2ថ្ងៃតែបានដេកស្រួលខ្លួនងើបមកឆ្លាស់ខ្លួនតែយំនេះអត់ណាយំសំឯងក៏ចឹងបាទឲ្យតែឈឺបត់ជើងតូចដឹងខ្លួនហើយគឺពិបាកដេកទៅវិញបាទកាលនៅក្មេងៗយើងចេះស្ដាប់ចាស់ចាស់ពិបាកដេកមិនយល់ព្រោះយើងនៅក្មេងដាក់លក់ដាក់លក់ដល់ឡើងចាប់តាមយល់ធ្វើការហត់ចង់ងាប់ហើយនៅដេកអត់លក់ទៀតបាទ OK បាទការងារខ្ញុំគឺឈររត់រហូតហ្នឹងបាទសម្រាប់តែម៉ោង10នាទីសម្រាប់ម៉ោងកន្លះម៉ោងសម្រាប់ប៉ុណ្្នឹងទេក្រៅហ្នឹងគឺរត់រហូតតាសកម្មភាពគឺរត់រហូតហ្មងបាទអត់ឡើងទុសាច់ឯដែលលក់ហ្នឹងសំតែដេកលក់ហ្នឹងបាទ Create the Children Bureau បាទគឺមានការិយាល័យមើលការខុសត្រូវក្មេងណាបាទចាប់ពីឆ្នាំ1912បាទដែលខ្ញុំជម្រាបចឹងនៅសហរដ្ឋអាមេរិកនេះទី1គឺកូនក្មេងបាទទី1សិទ្ធធំទី1កូនក្មេងទី2គឺពិការភាពជនពិការទី3គឺចាស់ជរាទី4គឺស្ត្រីមានពោះនិងស្ត្រីនេះគឺយើងត្រូវគោរព priority បាទសិទ្ធទី1គឺកូនក្មេងហ្នឹងបាទចឹងកូននៅស្រុកនេះម៉ែឪមិនអាចវាយកូនបានទេតែមានស្លាកស្នាមគ្រូមើលឃើញគឺទូរស័ព្ទមកដល់ផ្ទះបាទអញ្ចឹងហៅប៉ូលីសតែម្ដងហ្នឹងបាទហេតុអីទំពាំងស្នងឫស្សីបាទដូច្នេះហើយប៉ះក្មេងអត់បានទេហ្នឹងបាទអាឡានពណ៌លឿងដែលដឹកក្មេងមកពីរៀនអីហ្នឹងណាបាទអត់បានទេណាតើវាតម្លាក់ផ្លាក stop ដែលយើង pass stop យើងត្រូវ stop ណាបាទមិនចាំបាច់ភ្លើងក្រហមណាតែវាតម្លាក់អាផ្លាក stop ហ្នឹងមានន័យទីតម្លាក់ក្មេងតែយើងជិះ pass ត្រូវហ่ะប៉ូលីសឃើញគឺត្រូវសម័យមុន500ឥឡូវនេះមកចូល1000ដុល្លារណាបាទអាហ្នឹងគឺឡានដឹកកូនក្មេងបាទសម្រាប់ឪពុកម្ដាយដែលមិនមានពេលដឹកកូនចៅចុះឈ្មោះកូនចៅចូលអាឡានលឿងហ្នឹងគឺ free ឡានគេមកដឹកដល់ផ្ទះឪពុកម្ដាយណាមានពេលវេលាក៏ដឹកកូនទៅរៀនទៅណាមកបន្ភាច្រើនមិនសូវមានពេលទេធ្វើការរកស៊ីបាត់ហើយគេបាទអាហ្នឹងគឺក្មេងបាទទី2គឺពិការភាពពិការភាពមិនមែនតែអត់ដៃអត់ជើងទេមានន័យថាมันអាចធ្វើការបានទៅណាគេជះឲ្យទៅមុនហ្នឹងបាទដោយសារគេយល់ថាយើងវាអសមត្ថភាពណាមនុស្សចាស់បាទគាត់ចាស់គឺវ័យចាស់ហើយយើងត្រូវជួយគាត់បាទស្ត្រីមានពោះហើយនឹងស្ត្រីភេទបាទទី4ទី5ណាទី5គឺសត្វសត្វឆ្កែសត្វឆ្មាដែលយើងចិញ្ចឹមតាមទី5សត្វចុងនេះឈឺអត់យកទៅពេទ្យយើងចិញ្ចឹមសត្វណាឈឺអត់យកទៅពេទ្យយើងជាប់គុកហ្នឹងបាទ ហើយបានទី6នេះបានមនុស្សប្រុសគឺនៅសហរដ្ឋអាមេរិកគឺនឹងយក style បែបអង់គ្លេសដោយសារតែពីដើមឡើយគឺជាទឹកដីអាណានិគមរបស់អង់គ្លេសអង់គ្លេសមានព្រះមហាក្សត្រជាស្ត្រីចុងក្រោយហ្នឹងបាទ Elizabeth នេះគឺរឿងរបស់វាបាទអញ្ចឹងមានបានមានក្រសួងណាអញ្ចឹងសាលារដ្ឋទាំងអស់ដែលជារបស់រដ្ឋខ្ញុំ apply ចូលបាទខ្ញុំរៀប application មិនដឹងហ្នឹងបាទគឺអ្នកដែលចូលទៅនេះគឺมันអាចមានពាក់ព័ន្ធនឹងរឿងផឹករឿងជក់រឿងនិយាយចំគឺប្រវត្តិមិនល្អគឺអត់ឲ្យមានតែម្ដងនោះបាទជក់ផឹកគឺអត់ឲ្យមានទេបានអាចដាក់សុំធ្វើការនៅរបស់រដ្ឋបានតែខ្ញុំដាក់ទៅហ្នឹងបាទហើយក្នុងមួយឆ្នាំគេធ្វើតេស្តជាម្ដងមើលថាមានជាតិថ្នាំញៀនឬទេបាទចូលបានទេណាបាទហ្នឹងគឺកន្លែងត្រាល់ពូវាតាក់ទងជាមួយក្មេងដែលជាអនាគតរបស់ជាតិចឹងយើងទៅធ្វើការហ្នឹងតោះតែយើងជាមនុស្សល្អដើម្បីគ្រូវាត្រូវណែនាំធ្វើការជាមួយប្រព័ន្ធអប់រំយើងត្រូវណែនាំគេបើយើងមិនល្អទៅណែនាំគេមិនបើយើងជក់បារីទៅណែនាំកុំឲ្យគេជក់ហើយបើយើងថ្នាំញៀនយើងទៅណែជក់ណែនាំគេមិនឲ្យគេថ្នាំញៀនមកខ្លួនឯងធ្វើបានប៉ុណ្ណាអញ្ចឹងហើយគេត្រូវ screen ទាំងអស់ហ្នឹងមើលជំងឺទៀតហើយត្រូវចេះច្បាប់ទម្លាប់អនាម័យបាទអានឹងមិនធ្វើការនៅជាមួយសាលារបស់រដ្ឋបាននេះគឺនៅសារអាមេរិកណាបាទក្មេងសំខាន់ទំពាំងស្នប់ស្អីហ្នឹងបាទសមិទ្ធផលចុងក្រោយរបស់គាត់គឺបន្ទាប់ពីគាត់ធ្វើជា president ហើយក៏លាជា president ក៏ត្រឡប់ទៅជា US Supreme Court គាត់ទៅជាមេតុលាការធំបាទសម័យមុនតែសម័យក្រោយនេះអត់ទេព្រោះយើងជា president ហើយវាធំកំពូលហើយអញ្ចឹងយើងទៅធ្វើអឺអឺមេធាវីមេអីទៀតអាហ្នឹងនៅក្រោមបញ្ជារបស់ president ថ្មីហើយយើងជា president បាត់ហើយអញ្ចឹងបាន president ជំនាន់ជំនាន់ក្រោយនេះអត់ទេចប់ពី president ហើយគឺនៅជាបុគ្គលដែលអឺជា advisor ឲ្យបក្សរបស់ខ្លួនទៅយ៉ាងដូចជា Barack Obama, Bill Clinton បក្ស Democrat រាល់ថ្ងៃនៅជា advisor ឲ្យបក្ស Democrat ទៅចុះមករកជួយរកសលេងឲ្យបក្សតែអត់មានតំណែងអីទេហ្នឹងបាទប៉ុណ្ណាបូកធ្វើដល់កម្ពុជាហើយហើយត្រឡប់មកចុះធ្វើអាតូចវិញមិនកើតបាទអញ្ចឹងសម័យក្រោយគេឡើងឲ្យធ្វើអញ្ចឹងហ្នឹងបាទសម័យមុនអត់ទេចប់ពី president អាចមកចូលឈ្មោះអីតំណាងរាអីទៀតវាអញ្ចឹងវាត្រឡប់ពីធំចុះទៅតូចវិញបាទហ្នឹងបាទសម័យក្រោយនឹងអត់មាន OK អញ្ចឹងនៅថ្ងៃនេះគឺคลิปនេះមិនវែងទេណាបាទបានតែប៉ុណ្ណឹងបាទអឺការអធិប្បាយសមិទ្ធផលរបស់លោកប្រធានាធិបតីទី27ដល់ទីបញ្ចប់បាទចឹងចាប់ជួបគ្នានៅคลิปក្រោយទៀតបាទជម្រាបលាបាទสวัสดีครับ再见朋友。